ជូនតាមកំពូគ្រូហុងស៊ុយចិនសែបានរកឃើញថាចង្វាក់ខ្សែជោគជតារាសីនៃអ្នកកើតឆ្នាំទាំង7លេខនាំហេងគឺលេខ១៧៩មានខ្សែលៀបអស្ចារដោយបង្គំធាតទាំង៤បន្ថែមលៀបបញ្ជូនមាសប្រាក់មកកាន់តែហូរហៀនៅក្នុងថ្ងៃពុទ្ធទី13ខែមករានេះសូមលោកអ្នកប្រញាប់បួងសួងសូមលៀបសំណាងឥឡូវនេះពងអ្វីៗនឹងបានសម្រេចដោយបំណងប្រាថ្នាឆ្នាំឆ្លូវជាអ្នកមានងើយហេងខ្លាំងលោកអ្នកអស់ទុកអស់កង្វល់អស់រឿងស្មុគស្មាញ អស់រឿងភ័យខ្លាចពីការខ្វះខាតទ្រព្យសម្បត្តិលុយកាក់និងមាសប្រាក់អ្នកកើតឆ្នាំនេះរមែងមានវាសនាល្អមានខ្សែបង្គំលៀបសំណាងពិសេសជាងគេបើលោកអ្នកមានកម្រោងធ្វើការអ្វីមួយនោះលោកអ្នកនឹងទទួលបានជោគជ័យសមប្រកបខ្លាំងណាស់តែបើលោកអ្នកកំពុងតែជោគជ័យលើការងារឬមុខរបរហើយក៏រឹងរឹតតែជោគជ័យបានថែមទៀត ឆ្នាំរកាជាអ្នកមានសំណាងធំលោកអ្នកលែងមានអ្វីៗដែលគួរឲ្យព្រួយចិត្តទៀតហើយថែមទាំងមានដំណឹងល្អៗដែលលោកអ្នកកំពុងរំពឹងគិតទុកពីមុនមកផងដែរនៅក្នុងឆ្នាំថ្មីនេះលោកអ្នកអាចសម្រោគការងារឲ្យពេញទំហឹងបានហើយពីព្រោះថាផលល្អៗជាផ្លែផ្កាកំពុងតែរងចាំ ហើយនឹងហុចឲ្យផលយ៉ាងគួរប្រសើរត្រឡប់មកវិញព្រោះដួងរាសីកំពុងឡើងខ្ពស់ត្រដែតនាំឲ្យកើតសំណាងកើតលៀបមាសប្រាក់ហូរចូលមកឯងនិងជួបតែរឿងល្អៗចូលមកស្រោចស្រពជីវិតឆ្នាំជូតភាពជាមនុស្សមានងើយហេងល្អមានសំណាងមានលៀបមានលុយវល់លៀនសម្រុកចូលមក បើលោកអ្នកមានបំណងប្រកបមុខរបររកស៊ីខ្នាតបណ្ណាក៏ដោយលោកអ្នកចំណាយប្រាក់តែបន្តិចបន្តួចក៏អាចទទួលបានផលលៀបហួសការស្មានតែបើលោកអ្នកធ្វើការតាមស្ថាប័នអង្គភាពនានាវិញក៏បានសម្រេចផលល្អប្រពៃណាស់ដែរដូចនេះចាប់ពីថ្ងៃពុទ្ធទី13ខែមករានេះទៅលោកអ្នកនឹងបានស្រាកស្រានព្រោះមានលៀបមានលុយមានសំណាងល្អចូលមកហូរហែ ឆ្នាំមមីលោកអ្នកនឹងទទួលបានដំណឹងល្អដែលរំពឹងទុកពីមុនមកហើយដំណឹងនោះនឹងនាំឲ្យអ្នកឈ្នះអស់មាសសត្រូវដែលតាមយាយីក្នុងជីវិតហើយបន្ទាប់មកលៀបធំមាសប្រាក់ហូរចូលចាក់ខ្សែជីវិតរបស់លោកអ្នកក្នុងសេរីមង្គលបវរមហាប្រសើរខ្លាចជាមនុស្សជោគជ័យក្នុងឆាកជីវិតមានទ្រព្យសម្បត្តិមានបុណ្យស័ក្តិឋានៈខ្ពង់ខ្ពស់រស់នៅដោយសុខសាន្តជានិច្ច ឆ្នាំម្សាញរាសីខ្ពស់ត្រដែតមានងើយហេងល្អខ្សែជីវិតរបស់អស់លោកអ្នកពុះពេញទៅដោយខ្សែភោគទ្រព្យរីកដុះដាលឡើងជាបន្តបន្ទាប់នៅក្នុងថ្ងៃពុទ្ធទី13ខែមករានេះបើលោកអ្នកចង់ប្រកបការងារអ្វីក៏ទទួលបានជោគជ័យធំធេងនិងទទួលបានពរជ័យពីទេវតាទ្រព្យកើតលាភសំណាងសម្បូរមាសប្រាក់ស្ដុកស្ដម្ភលើកខ្សែជីវិតឲ្យឧត្តមខ្ពង់ខ្ពស់ ឆ្នាំវកជាមនុស្សមានសំណាងដោយសេដ្ឋីរលៀនបើជាអ្នកមានបំណងរកស៊ីក្នុងមុខចំនួនផ្សេងៗចំណាយប្រាក់តែបន្តិចបន្តួចក៏អាចទទួលបានផលហៀបហួសការស្មានតែបើជាអ្នកធ្វើការតាមស្ថាប័នអង្គភាពនានាវិញក៏បានសម្រេចផលល្អហួសពីការស្មានផងដែរបានឡើងបុណ្យស័ក្តិឋានៈខ្ពង់ខ្ពស់ហេតុនេះចាប់ពីថ្ងៃពុទ្ធ ទី13ខែមករានេះទៅលោកអ្នកនឹងបានស្រាកស្រានហើយហើយបានសេរីសួស្តីមហាប្រសើរព្រោះមានលៀបមានសំណាងល្អៗចូលមកផ្ទួនផ្ទួនតែម្ដងឆ្នាំកុលជាអ្នកមានងើយហេងខ្លាំងលោកអ្នកអស់ទុកកង្វល់អស់រឿងស្មុគស្មាញអស់រឿងភ័យខ្លាចពីការខ្វះខាតទ្រព្យសម្បត្តិលុយកាក់និងមាសប្រាក់ អ្នកកើតឆ្នាំនេះរមែងមានវាសនាល្អមានខ្សែបង្គំលៀបសំណាងពិសេសជាងគេបើលោកអ្នកមានកម្រោងធ្វើការងារអ្វីមួយនោះអ្នកនឹងទទួលបានជោគជ័យសមប្រកបខ្លាំងណាស់តែបើលោកអ្នកកំពុងតែជោគជ័យលើការងារឬមុខរបរហើយក៏រឹងរឹតតែជោគជ័យបន្ថែមទៀត